ចាប់ប្រិមត្តរទេសអសនិកជននៅចុងឆ្នាំ2024នេះផងដែរចំនួនភ្ញៀវទេសចរចូលមកទស្សនានៅកម្ពុជានឹងបន្តហក់ឡើងខ្ពស់គណៈដែលភ្ញៀវទេសចរចាប់ផ្ដើមកក់សម្បត្តិក៏មានការកើនឡើងជាបណ្ដាបណ្ដាស្របនឹងអាជីវកម្មដែលបម្រើឲ្យវិស័យទេសចរក៏មានការកម្រើកឡើងវិញក្នុងនោះគឺមានដូចជាការវិខ្ចប់នៅចំណីអាហារលក់វត្ថុអនុស្សាវរីយ៍ដែលបម្រើឲ្យវិស័យទេសចរជាដើមលោកលូមេងប្រធានសហព័ន្ធទេសចរកម្ពុជាបានលើកឡើងក្នុងកិច្ចសម្ភាសន៍ជាមួយនឹងអ្នកសារព័ត៌មានស្ដីពីកំណើនភ្ញៀវទេសចរនិងការបន្តហូរចូលនៃភ្ញៀវទេសចរអន្តរជាតិនេះថាជំវិញភ្ញៀវទេសចរនេះឃើញថានៅក្នុងត្រីមាសទី1ឆ្នាំ2024នេះកម្ពុជាទទួលបានភ្ញៀវទេសចរកើនឡើងគួរឲ្យកត់សម្គាល់តែចាប់ពីខែមេសាមកដល់ពេលនេះឃើញថាចំនួនភ្ញៀវទេសចរមានការធ្លាក់ចុះដោយសារដល់រដូវភ្លៀងធ្លាក់ជំវិញបញ្ហានេះវិស័យឯកជនបានជជែកគ្នាជាមួយនឹងមន្ត្រីពាក់ព័ន្ធរបស់រាជរដ្ឋាភិបាលដើម្បីបង្កើតក្រុមការងារឯករាជ្យមួយនៅក្នុងការជួយផ្សព្វផ្សាយដែលក្នុងនោះគឺមានសមាគមសន្តិការភោជនីយដ្ឋានវិស័យអប់រំនិងខាងប្រលានយន្តហោះជាដើមដើម្បីស្វែងរកគន្លឹះជំរុញចាប់ពីពេលនេះរហូតដល់ចុងឆ្នាំ2024ដើម្បីគ្រប់គ្រងដល់ការងើបឡើងវិញនៃភ្ញៀវទេសចរលោកបន្តថាក្រៅពីគម្រោងផែនការខាងលើនេះយើងក៏បានគិតគូរពីការទាក់ទាញយកភ្ញៀវទេសចរចិនគណៈដែលបច្ចុប្បន្នយើងឃើញថាប្រទេសចិនបានចុះកិច្ចព្រមព្រៀងជាមួយនឹងបណ្ដាប្រទេសជាច្រើនលើការលើកលែងវីសាបញ្ហានេះយើងរំពឹងថាឆាប់ៗនេះកម្ពុជានឹងទទួលបានដំណោះស្រាយអ្វីមួយដើម្បីងាយស្រួលនៅក្នុងការចេញចូលរវាងភ្ញៀវខ្មែរនិងចិនដែលប្រកាសទាំងនេះគឺជាការគាំទ្រដល់វិស័យទេសចរស្របពេលដែលបច្ចុប្បន្នចំនួនភ្ញៀវជាច្រើនប្រទេសបានកក់សម្បត្តិចូលមកកម្ពុជាមានជាហូរហែចូលដល់ខែភ្លៀងខែយើងហៅថា green season របស់យើងហ្នឹងយើងត្រូវចាប់អារម្មណ៍ថាធ្វើទាក់ទាញអ្វីមួយដោយឡែកនៅលើសិភៅយើងមានន័យថាសមាជិករបស់យើងហ្នឹងចុងខែ11រហូតដល់ខែ1ហ្នឹងភ្ញៀវ booking រៀងគួរសមបាទមកខ្លះមកតាមកប៉ាល់ផងមកតាមប្រទេសដូចថាពីអាមេរិកផងពីអង់គ្លេសខ្លះហើយពីអឺរ៉ុបខ្លះដែរជំវិញវិស័យទេសចរនេះផងដែរម្ចាស់សហគ្រាសកែច្នៃនិងវេចខ្ចប់បម្រើវិស័យទេសចរបានលើកឡើងស្រដៀងគ្នាថាផលិតផលរបស់ពួកគាត់ភាគច្រើនគឺជាផលិតផលបម្រើឲ្យវិស័យទេសចរជាក់ស្ដែងនៅមុនវិបត្តិ COVID-19 គឺទទួលបានការគាំទ្រជាច្រើនពីភ្ញៀវទេសចរមកដល់បច្ចុប្បន្នឃើញថាការចាប់ផ្ដើមទីផ្សារក្នុងស្រុកបានកំពុងកម្រើកឡើងវិញក្នុងនោះសកម្មភាពកែច្នៃនិងវេចខ្ចប់ក៏បានកំពុងមមាញឹកជាបណ្ដាបណ្ដាដើម្បីគាំទ្រដល់អ្នកប្រើប្រាស់និងគាំទ្រដល់ភ្ញៀវទេសចរផងដែរខ្ញុំគិតថាអាជីវកម្មរបស់ខ្ញុំពិតជាទាក់ទាញសម្រាប់ភ្ញៀវទេសចរខ្លាំងមែនទែនព្រោះវាមិនប៉ះពាល់ដល់បរិស្ថានហើយយើងអាចកែច្នៃពីក្រដាសទៅជារូបចម្លាក់ផ្សេងផ្សេងបានតែរំពឹងថានឹងមានភ្ញៀវទេសចរមកប្រទេសបលេងប្រទេសយើងច្រើនព្រោះអាជីវកម្មរបស់ខ្ញុំហ្នឹងរស់បានដោយសារទេសចរហ្នឹងហើយចាបើមិនជិះអត់មានគឺយើងយ៉ាប់មែនទែនចាអញ្ចឹងខ្ញុំសង្ឃឹមថាមានហើយចង់ឲ្យនិយាយទៅឲ្យមានភ្ញៀវគាត់បានស្គាល់បានឃើញផលិតផលរបស់យើងឲ្យកាន់តែច្រើនក្នុងនាមខ្ញុំជាសិប្បករម្នាក់ក៏យើងប្រឹងប្រែងធ្វើយ៉ាងណាដើម្បីផលិតផលដែលល្អមានគុណភាពហើយដើម្បីបម្រើដល់ភ្ញៀវជាតិនិងអន្តរជាតិសូមបញ្ជាក់ថាតេតិននឹងភ្ញៀវទេសចរបើរបាយការណ៍របស់ក្រសួងទេសចរបានបង្ហាញឲ្យឃើញថានៅក្នុងរយៈពេល5ខែដំបូងឆ្នាំ2024នេះសម្រាប់ភ្ញៀវចិនដែលមកចូលមកកម្ពុជាសរុបមាន326នាក់កើនឡើងប្រមាណ 43% បើធៀបរយៈពេលដូចគ្នាកាលពីឆ្នាំមុនដល់ឡៃការលក់បានចូលទស្សនារមណីយដ្ឋានអង្គរប្រាសាទកោះកែនិងកំពង់ផែចុងឃ្នៀស
បើតាមរបាយការណ៍គ្រឹះស្ថានអង្គរនៅក្នុងរយៈពេល6ខែឆ្នាំនេះចំនួនភ្ញៀវទេសចរបរទេសទិញបានចូលទស្សនារមណីយដ្ឋានអង្គរនិងប្រាសាទកោះកែគឺមានចំនួន521,000នាក់កើនជាង 35% ទទួលបានចំណូលប្រមាណ$24,000,000អាមេរិកកើនជាង 36% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023